ជំរាបសួរបាទថ្ងៃនេះឆាណែលភូមិនការសូមធ្វើការបកស្រាយទៅលើពាក្យតាវកាលិកបាទដែលពាក្យតាវកាលិកនេះគឺយើងបានឃើញជាញឹកញាប់នៅក្នុងការប្រើប្រាស់ក្នុងវិស័យច្បាប់ដូចជាច្បាប់ការងារច្បាប់រដ្ឋប្បវេណីនិងច្បាប់ផ្សេងៗទៀតតើពាក្យនេះមានន័យយ៉ាងដូចម្ដេចបាទអញ្ចឹងដើម្បីឲ្យជ្រាបកាន់តែច្បាស់យើងចូលទៅមើលពីអត្ថន័យនិងខ្លឹមសារនៃពាក្យតាវកាលិកទាំងអស់គ្នាបាទ ពាក្យតាវកាលិកតាមវចនានុក្រមសម្ដេចសង្ឃរាជជួនណាតតាវកាលិកគណៈពាក្យជំនាមសាបាលីបាទដែលប្រព្រឹត្តទៅក្នុងកាលតែប៉ុណ្ណោះរបស់ដែលកើតឡើងឬដែលប្រើប្រាស់បានក្នុងកាលដ៏ខ្លីឬក៏ក្នុងកាលដែលមានកម្រិតណាឧទាហរណ៍ដូចជារបស់ខ្ចីគេពាក្យតាវកាលិកនេះផងដែរយើងអាចប្រើជាគុណនាមក៏បានដូចជារបស់ជាតាវកាលិកជាដើមតាមសទានុក្រមច្បាប់រដ្ឋប្បវេណី និងនីតិរដ្ឋប្បវេណីដោយទីស្តីការគណៈរដ្ឋមន្ត្រីឆ្នាំ2007បានពន្យល់ថាពាក្យតាវកាលិកជាវត្ថុឬសកម្មភាពដែលជាទីតាំងឬជាវត្ថុកម្មសិទ្ធិនៃកតបកិច្ចបាទឬជាកម្មវត្ថុនៃកតបកិច្ចបាទឧទាហរណ៍តាវកាលិករបស់អ្នកទិញគឺបងថ្លៃឲ្យទៅអ្នកលក់តាវកាលិករបស់អ្នកលក់គឺប្រគល់វត្ថុនោះឲ្យទៅអ្នកទិញ បាទអញ្ចឹងកន្លែងនេះគឺបញ្ជាក់យ៉ាងច្បាស់ថាពាក្យថាតាវកាលិកគឺសំដៅទៅលើវត្ថុឬសកម្មភាពណាដែលជាទីតាំងនៃកម្មវត្ថុបាទដែលបុគ្គលម្នាក់ៗហ្នឹងគឺមានកាតព្វកិច្ចរៀងៗខ្លួនក្នុងការបំពេញទៅតាមអ្វីដែលជាកម្មវត្ថុនៃសកម្មភាពការងាររបស់ពួកគាត់តាមបេឡាជាតិរបបសន្តិសុខសង្គមដែលហៅកាត់ថាបសស.បានឲ្យនិយមន័យថាតាវកាលិកគឺជាប្រាក់ឬសេវាដែល ត្រូវផ្ដល់ឲ្យដល់សមាជិកបសស.នៅពេលចាស់ជរានៅពលភាពឬក៏ភាពទ្រុឌទ្រោមនិងនៅពេលដែលទទួលរងហានិភ័យការងារទៅតាមកាលកំណត់មួយខ្ញុំបង្ហាញអំពីការវិភាគអំពីគ្រោះថ្នាក់ការងារដើម្បីជាឧទាហរណ៍បញ្ជាក់នៅកន្លែងនេះបាទឧទាហរណ៍ថានៅពេលដែលមានគ្រោះថ្នាក់ការងារបាទនាយោជកនោះឬក៏ថៅកែហ្នឹងគឺគាត់ត្រូវរាយការណ៍អំពីគ្រោះថ្នាក់ការងារហ្នឹងទៅបសស.បាទ ហើយបញ្ជូនជនរងគ្រោះនឹងទៅមន្ទីរពេទ្យបាទនេះគឺជាតួនាទីនឹងភារកិច្ចរបស់ថៅកែណារបស់នាយកជួរបាទបន្ទាប់ពីបសស.ទទួលបានការរាយការណ៍អំពីគ្រោះថ្នាក់ការងារគឺត្រូវធ្វើការស៊ើបអង្កេតអំពីគ្រោះថ្នាក់ការងារថាគ្រោះថ្នាក់ការងារនោះពិតជាត្រូវផ្ដល់តាវកាលិកមែនឬក៏មិនត្រូវផ្ដល់តាវកាលិកណាបាទអញ្ចឹងបសស.គឺត្រូវមានសិទ្ធិក្នុងការធ្វើការស៊ើបអង្កេតបាទ ហើយបើយើងនិយាយអំពីគ្រោះថ្នាក់ការងារនេះផងដែរគឺយើងចែកចេញជា2ប្រភេទទី1គឺគ្រោះថ្នាក់ការងារដែលបណ្ដាលឲ្យស្លាប់ណាមរណភាពវិភាគបូជាសពតាវកាលិកអត្រជីវីនេះបាទគឺគាត់ត្រូវទទួលបានហើយបើសិនជាគ្រោះថ្នាក់ការងារដែលរបួសណាហើយរបួសនឹងយើងចែកទៅទៀតបាទអញ្ចឹងបើសិនរបួសតាវកាលិកផ្នែកជាបាលមានន័យថាប្រាក់ឧបត្ថម្ភផ្នែកជាបាលនឹងគឺគាត់ត្រូវទទួលបាន ហើយបើសិនជារបួសដែលធ្វើឲ្យបាត់បង់សមត្ថភាពជាចិនត្រៃមានន័យថាអាចធ្វើការងារបានគឺគាត់ត្រូវទទួលបានតាវកាលិកសម្រាប់ការបាត់បង់សមត្ថភាពការងារជាចិនត្រៃមានន័យថាគាត់ត្រូវទទួលបានផលប្រយោជន៍ការតបស្នងទៅនឹងការបាត់បង់សមត្ថភាពការងារជាចិនត្រៃរបស់គាត់តែបើសិនជាគាត់ត្រូវសម្រាកជាបាលមានន័យថាគាត់អត់របួសជាចិនត្រៃទេគាត់មានរបួសដែរប៉ុន្តែគាត់ត្រូវព្យាបាលច្រើនជាង2ថ្ងៃមានន័យថាលើសពី2ថ្ងៃអញ្ចឹងគឺគាត់ត្រូវ ទទួលបាននៅតាវកាលិកសម្រាប់ការបាត់បង់សមត្ថភាពការងារជាបណ្ដោះអាសន្នណាគាត់ត្រូវទទួលប្រាក់ឧបត្ថម្ភណាសម្រាប់ការបាត់បង់សមត្ថភាពការងារនឹងជាបណ្ដោះអាសន្នពេលដែលគាត់ជាគឺគាត់ត្រូវចូលមកធ្វើការងារជាធម្មតាវិញបាទអញ្ចឹងពាក្យតាវកាលិកនេះគឺមានន័យប៉ុណ្ណឹងបាទខ្ញុំសូមអរគុណសម្រាប់ការចូលរួមតាមដានវីដេអូណាការបកស្រាយអំពីពាក្យតាវកាលិកតាំងពីដើមរហូតដល់ចប់នេះផងដែរបាទសូមអរគុណ